គួរឲ្យត្រេករីចោតកន្លែងមកខែត្រកោតតាមចាស់ស្ដាយប្រឹងប្រែងកុំស្វែងរកការពិតអត់ទៅមនុស្សយើងមិនដូចគ្នាមានជាមានឈឺភ្លឺងងឹតមានក្រយកមកប្រោកនឹងអ្នកបំផិតទាំងការប្រព្រឹត្តខុសគ្នាឆ្ងាយចំណែកនៃចានបានមិនល្អមានលំតាក់កោគួរឲ្យណាយថាតើទុកខ្លាំងគ្រូអាបាយប្រែតាក់សូវតែឬឲ្យចៃក្រៅពីមនុស្សក៏ឃើញច្បាស់ខ្ចូលខ្ទូខ្លាំងណាស់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗសូមអរគុណនិងសូមជម្រាបលា